ដីលោកលោកស្រីនេះកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ អង្គការអូសេដេអឺថាបារាំងគូប្រឹងតាក់ទាញអន្តោប្រវេសន៍ជំនាញ សមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួន 3 រូបដែលបានប្រកាសដោយចេញពីគូជបអ្នកពេលនេះរួមមានលោកគួចប៊ុនរឿនជាអនុប្រធានគូជបលោករងឈុននិងលោកស្រីតែម៉ាន់រងជាសមាជិកអ្នកទាំង មូលហេតុដែលពួកគេមិនអាចបន្តការងារបោះឆ្នោតបានតទៅទៀតដោយសារតែមានការបែងចែកអាសនៈគណៈបក្សសង្គ្រោះជាតិឲ្យទៅគណៈបក្សដទៃទៀតដែលពលរដ្ឋមិនគាំទ្រ បើតាមសមាជិកគូជបទាំង ក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអេសានហាក់ដូចជាភ្ញាក់ផ្អើលដែរនៅពេលឮថាសមាជិកគូជបទាំង សូមបញ្ជាក់ថាសមាជិកគូជបមកពីគូតាអតីតគណៈបក្សសង្គ្រោះជាតិគឺមាន 4 រូប មានលោកគួចប៊ុនរឿនជាអនុប្រធានគូជបលោករងឈុនលោកស្រីតែម៉ាន់រងនិងលោកហ៊ីងចរិតជាសមាជិកក៏ប៉ុន្តែលោកហ៊ីងចរិតបានបញ្ជាក់កាលពីថ្ងៃម្សិលមិញថាលោកនៅតែបន្តការងារជាមួយគូជបដល់ទៅទៀតដើម្បីការពារប្រយោជន៍របស់គណៈបកទាំងអស់ដែលចូលរួមការបោះឆ្នោតរហូតដល់ចប់អាណត្តិ គូរំលឹកដែរថាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសរុប ទាំងអស់ មាន 9 រូប ដោយ 4 រូបមកពីគណៈបកប្រជាជនកម្ពុជា 4 រូបមកពីគណៈបកសង្គ្រោះជាតិ និង 1 រូបទៀត គឺ លោក បណ្ឌិត ហង្សពុធា គឺជា តំណាងមកពីអង្គការសង្គមស៊ីវិល ការបង្កើតគូជបថ្មី គឺជាការព្រមព្រៀងគ្នារវាង គណៈបកកណ្ដាលអំណាច និង គណៈបកប្រឆាំង ក្រោយពីគណៈបកសង្គ្រោះជាតិ បានធ្វើបាតកម្មមិនទទួលស្គាល់លទ្ធផលបោះឆ្នោតឆ្នាំ 2013 ដោយចោទថាគូជបពីមុនមិនឯករាជ្យ គូជបថ្មីនេះត្រូវបានជួយជ្រោមជ្រែងផ្នែកបច្ចេកទេសដោយប្រទេសជប៉ុន អគ្គលេខាធិការរដ្ឋាភិបាលរដ្ឋសភាស្នើសុំលោកស្រីប្រគល់សម្ភារៈរបស់រដ្ឋឲ្យអគ្គលេខាធិការរដ្ឋាភិបាលរដ្ឋសភា ពីថ្ងៃនេះរហូតដល់ថ្ងៃទី 24 ខែវិច្ឆិកាខាងមុខ កម្មកររោងចក្របានលើកឡើងថាការពិខាកញ្ញានឹងខាតតុលាកន្លងទៅនេះពួកគេបានទទួលប្រាក់ឈ្នួលដល់ពួកគេ លោក រ៉ាន់ បូរ៉ា ប្រធាន សហជីពមូលដ្ឋាន ប្រចាំរោងចក្រ Gavon បានថ្លែងប្រាប់វិទ្យុបណ្ដាញអន្តរជាតិបន្ទាប់ពីបញ្ចប់ការចរចារវាងសហជីពកម្មករនិងថៅកែរោងចក្រក្រោមការសម្របសម្រួលពីក្រសួងការងារថា លោករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យបងប្អូនកម្មករគាត់ធ្វើគ្រប់កម្មរបស់បាត់ផ្លូវគាត់ឯងអញ្ចឹងបង រងចាំទៀត ទូកាប្រវាស់កាត់កម្មករបាត់ធ្វើអីចឹងគាត់ប្រស្រាយមួយខាងកម្មករបងហើយនឹងគាត់សម្រាប់ មកដល់ពេលនេះមានគណៈបកមួយក្នុងចំណោមគណៈបកនយោបាយចំនួន អង្គមន្តធនរាជការ លោកខឹមវាសនាលើកឡើងថាបរតជាអ្នកបោះឆ្នោតទាំងនោះគ្មានតម្លៃបន្តិចណាសោះឡើយ គណៈបកទាំងនេះសុទ្ធតែបានចូលរួមការប្រកួតប្រជែងបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងឆ្នាំ 2013 កន្លងមកតែមិនទទួលបានការគាំទ្រពីប្រជាពលរដ្ឋសូម្បីតែមួយ គណៈបកទាំង 3 នោះរួមមានគណៈបករាជនិយមហ៊ុន ពលមិនតន់ដឹងថាបដូរជំហរយ៉ាងណានោះទេគណៈដែលកាលពីមុនលោកប្រវាញ់ដារ៉នដែលជាប្រធានគណៈបកផ្នែកជប់ក្រធ្លាប់បានប្រកាសបដិសេធមិនទទួលយកអាសនៈគណៈបកសង្គ្រោះជាតិឡើយដោយថាជារឿងគ្មានន័យនិងអយុត្តិធម៌សម្រាប់គណៈបកប្រឆាំង ដោយឡែកគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យវិញលោកចាន់យេតដែលជាប្រធានស្ដីទីគណៈបកនេះបានប្រាប់វិទ្យុបរាំងអន្តរជាតិកាលពីថ្ងៃអាទិដ្ឋថាគណៈបកលោកត្រូវការប្រជុំពិភាក្សាជាមួយគណៈកម្មាធិការនយោជមុនសិនមុននឹងសម្រេចបែបណានោះបើតាមលោកចាន់យេតការសម្រេចយ៉ាងណារបស់គណៈបកនឹងប្រកាសឲ្យដឹងនៅអំឡុងសប្តាហ៍នេះ So much Taka by Jack as an act and passing cruise yet that third Troban Rumlenu, good and what to time shops like Pika, Botchnout, Tandam Langley, that Troban Rots of Pier Khmer, that Mintadam Langley, can apart Prochichun Cambodia, 12 without an outcome, that net time Lanayo by Cambodia, Jetta, Men Clamsa, Tet Tonton Carum Lake and passing cruise yet near Penny. Protagampi Sahakum and Rachid the Taiwan Tot, Mok Chiban Toban Top, Crowd P. Salika, Tolaka, Kampurum Lake and Apatsan Crucid, Deep Near Saharot Americ, some Rapka Api Watch and Rachid, USA ID, Ban Change Day Tlaikamu, Dabon Happy Barampi, Damaka, Lati Prechitapatai, Nerknon Prote Campuchia, Traikarum Lake and Apa Prechang, Batams Great Tlaika, Chotati Daprampi, Vichika, USA ID, Ban Ampi, New Irotapi Bar Campuchia, Kai Pras Tanaka. នឹងទីមទីអមានការដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលអាចបំពេញការងារដោយគ្មានការជឿជាក់ដើម្បីធានាថាការបោះឆ្នោតជាតិនៅឆ្នាំក្រោយគឺប្រព្រឹត្តទៅដោយស្របច្បាប់ ពីប្រទេសជំនួន135ទៀតកម្ពុជាគឺជាប្រទេសមួយដែលបានបោះឆ្នោតបញ្ចូលជាតិ សូមស្ដាប់ស៊ុងសុភារី កម្ពុជាគឺជាប្រទេសមួយជាមួយប្រទេសចំនួន ដែលបានបោះឆ្នោតមិនគាំទ្រលើពង្រៀងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិកាលពីសប្តាហ៍មុនពាក់ព័ន្ធទៅនឹងការសំចោលខ្លួនដោះស្រាយបញ្ហាជនភៀសខ្លួនរ៉ូហីញ៉ានៅភូមាប្រការនេះត្រូវបានលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាកម្ពុជាមានគោលការណ៍ជាអធិភាពគឺមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងឬអធិបតេយ្យភាពរបស់ប្រទេសណាមួយនោះឡើយព្រោះកម្ពុជាជារដ្ឋឯករាជ្យ តែយ៉ាងណាប្រមុខដឹកនាំកម្ពុជាបន្ថែមថានឹងចូលរួមជួយគាំទ្រដល់សកម្មភាពសប្បុរសធម៌គ្រប់បែបយ៉ាងលើកលែងតែការលុកដៃចូលក្នុងកិច្ចការរបស់ប្រទេសដទៃ ចំនួន អង្គការសហប្រជាជាតិនៅតែបន្តជំរុញឲ្យភូមាបញ្ឈប់ការធ្វើទុកបុកម្នេញលើជនជាតិរ៉ូហីញ៉ាហើយអង្គការនេះបានសម្រាប់ចេញពង្រៀងសេចក្ដីសម្រេចមួយដែលមានគោលបំណងឲ្យរដ្ឋាភិបាលភូមាអនុញ្ញាតឲ្យប្រទេសជាសមាជិកអង្គការសហប្រជាជាតិផ្ដល់បុគ្គលិកជំនួយជួយដល់ជនជាតិរ៉ូហីញ៉ាដើម្បីផ្ដល់សិទ្ធិស្របច្បាប់ដល់ជនជាតិភៀតតិចទាំងនោះអាចត្រឡប់មកប្រទេសភូមាវិញហើយទទួលបានសិទ្ធិជាពលរដ្ឋរ៉ូហីញ៉ាស្របច្បាប់ ក៏រំលឹកជូនថាមានជនជាតិមូស្លីមរ៉ូហីញ៉ាជាង យ៉ាងណាក៏ដោយសម្រាប់កម្ពុជានៅថ្ងៃទី 20 ដល់ថ្ងៃទី 21 វិច្ឆិកានេះផងដែរលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានដឹកនាំគណៈប្រតិភូចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីកាបរទេសអាស៊ីអឺរ៉ុបលើកទី 13 នៅទីក្រុងណៃពីដៅប្រទេសភូមា សាលារាជធានីភ្នំពេញនៅថ្ងៃទី 22 ខែវិច្ឆិកាស្អែកនេះនឹងរៀបចំកម្មវិធីឧទ្ទិសកុសលជូនវិញ្ញាណក្ខន្ធជនរងគ្រោះដែលបានបាត់បង់ជីវិតនៅលើស្ពានកោះពេជ្រ 20 ជាប្រាក់ព័ត៌មានអន្តរជាតិដោយនិយាយពីសង្ហបុរីអាញាធរសង្ហបុរីបានចាត់វិធានការតឹងរឹងបំផុតដើម្បីកាត់បន្ថយចំនួនរថយន្តបើកបរលើដងផ្លូវនៅក្នុងទីក្រុងវិធានការទាំងនោះមានជាអាចកម្រិតចំនួនរថយន្តដែលត្រូវបានអនុញ្ញាតឲ្យធ្វើចរាចរនៅលើដងផ្លូវតម្រូវឲ្យបង់ប្រាក់អាជ្ញាប័ណ្ណមានប្រមាណជា 310,000 អាមេរិកសម្រាប់អភិវឌ្ឍសេវាដឹកជញ្ជូនសាធារណៈ នៅ Benedict ជូនព័ត៌មាននេះ ចរាចរនៅសង្ហបុរីប្រព្រឹត្តទៅដោយរលូនឥតទាន់មានការកកស្ទះធំដុំអ្វីទេបើប្រៀបធៀបទៅនឹងទីក្រុងដទៃទៀតនៅក្នុងតំបន់អាស៊ីភូមិភាគអាគ្នេយ៍ដូចយ៉ាងបាងកក យ៉ាកាតាឬក៏ទីក្រុងម៉ានីលដែលការកកស្ទះចរាចរណ៍បានក្លាយទៅជាទម្លាប់ប្រចាំថ្ងៃប៉ុន្តែតាមពេលជាកិច្ចការពារសង្ហបុរីបានចេញវិធានការរឹតត្បិតដ៏សែនតឹងរ៉ឹងហាមមិនឲ្យមានរថយន្តបើកបរក្នុងចំនួនដ៏ច្រើនពេកនៅលើផ្លូវក្នុងទីក្រុងជាវិធានការដែលវាយសម្ដៅលើហោប៉ៅរបស់អ្នកបើកបររថយន្តដោយតម្រូវអ្នកបើកបរបង់សិទ្ធិដែលមានតម្លៃស្មើចិត្តនឹងតម្លៃរថយន្តអាល្លឺម៉ង់ធុនមធ្យមមួយគ្រឿងអ្នកបើកបរយានយន្តមិនគ្រាន់តែត្រូវមានប័ណ្ណបើកបរពាក់មីនិងរថយន្តប៉ុណ្ណោះទេតែពួកគេក៏ត្រូវធ្វើការសុំសិទ្ធិបើកបរក្នុងទីក្រុងទៀតផងតម្លៃនៃការទិញអាជ្ញាប័ណ្ណបើកបរមានតម្លៃជិត$50,000សង្ហបុរីឬស្មើនឹង€31,000ដែលអាចនាំឲ្យតម្លៃលក់រថយន្ត Toyota Corolla មួយគ្រឿងឡើងដល់$14,400សង្ហបុរីឬស្មើនឹង€72,000ការតម្រូវឲ្យប្រជាជនសុំសិទ្ធិបើកបរបែបនេះអាចធ្វើទៅបានតែនៅក្នុងប្រទេសសង្ហបុរីតែប៉ុណ្ណោះព្រោះថាប្រជាជនសង្ហបុរីមានទម្លាប់គោរពវិន័យនិងអនុវត្តច្បាប់ដ៏សែនតឹងរ៉ឹងរួចទៅហើយប្រព័ន្ធផ្សព្វផ្សាយក៏ស្ថិតនៅក្រោមការគ្រប់គ្រងយ៉ាងតឹងរ៉ឹងបំផុតរីឯការប្រព្រឹត្តបទល្មើសវិញក៏ត្រូវបានបង្ក្រាបយ៉ាងធ្ងន់ធ្ងរដែរអង្គើអសិលធម៌គ្មានសុជីវធម៌ក្នុងការរស់នៅឬបើកបរដូចជាការក្រវាត់ចោលក្រដាសនៅលើដីឬក៏ការគូសវាសតាមទីធ្លាសាធារណៈជាដើមសុទ្ធតែរងការពិន័យយ៉ាងខ្លាំងប៉ុន្តែទោះជាយ៉ាងណាក្តីគំរូអាជ្ញាប័ណ្ណតែមួយគត់នេះត្រូវបានគេរិះគន់យ៉ាងខ្លាំងក្លាដោយហេតុតែមានការកកស្ទះចរាចរណ៍កាន់តែខ្លាំងឡើងជាពិសេសនៅពេលម៉ោងចេញធ្វើការនិងបានជំរុញឲ្យតម្លៃរថយន្តឡើងថ្លៃខ្លាំងបន្ទាប់ពីអាជ្ញាធរបានផ្អាកកម្រិតចំនួនយានយន្តទាំងអស់ដែលបានអនុញ្ញាតឲ្យធ្វើចរាចរណ៍ជាងនេះទៅទៀតសេវាដឹកជញ្ជូនសាធារណៈក៏មានបញ្ហាច្រើនជាប់ស្ទះផងនិងជួនកាលខូចទៀតផងរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងជើងលោករីយ៉ុងហូអញ្ជើញទៅបំពេញទស្សនកិច្ចនៅគួយបាកាលពីថ្ងៃច័ន្ទម្សិលមិញនៅខណៈពេលដែលកូរ៉េខាងជើងនិងគួយបាកំពុងតែមានភាពតានតឹងជាមួយនឹងសហរដ្ឋអាមេរិកជាទស្សនកិច្ចនៅក្នុងប្រទេសសម្ព័ន្ធមិត្តចុងក្រោយបង្អស់របស់ខ្លួននិងនៅខណៈពេលដែលកូរ៉េខាងជើងកំពុងមានភាពតានតឹងជាមួយនឹងសហរដ្ឋអាមេរិកនិងរងនៅភាពតោលឯកាទាំងនៅលើផ្លូវការទូតនិងសេដ្ឋកិច្ចដោយសារតែកម្មវិធីនុយក្លេអ៊ែរនិងបាល់ីស្ទិករបស់កូរ៉េខាងជើងដើម្បីទាក់ទាញជនបរទេសមានទេពកោសល្យនិងឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងាររបស់ប្រទេសបារាំងត្រូវតែធ្វើទំនើបកម្មនិងធ្វើឲ្យប្រសើរឡើងប្រព័ន្ធជ្រើសរើសអន្តោប្រវេសន៍ដែលមានជំនាញវិជ្ជាជីវៈនេះបើតាមរបាយការណ៍របស់អង្គការដើម្បីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចដែលអាចបង្កជាចរន្តប្រឆាំងប៉ះពាល់ខ្លាំងដល់អន្តោប្រវេសន៍សេដ្ឋកិច្ចនិងអន្តោប្រវេសន៍នយោបាយយើងសាប់អ៊ីងសុកមិញបើគិតតាមຂະຫນາດអន្តរជាតិប្រទេសបារាំងទទួលនឹងជ្រើសរើសអន្តោប្រវេសន៍មានវិជ្ជាជីវៈតិចណាស់ពលគឺប្រមាណតែ 16% ប៉ុណ្ណោះនៃចំនួនអន្តោប្រវេសន៍ទាំងមូលតិចជាងការផ្ដល់សិទ្ធិអន្តោប្រវេសន៍ជួបជុំគ្រួសារដល់ទៅ2ដងនិងដល់ទៅ4ដងនៃចំនួនពលរដ្ឋអឺរ៉ុបមកធ្វើការនៅក្នុងប្រទេសបារាំងនេះបើតាមការលំអិតនៅក្នុងរបាយការណ៍របស់អង្គការដើម្បីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចហៅកាត់ថា OCDE ដែលរំលឹកទៀតថាចំណាត់ការទទួលអន្តោប្រវេសន៍ត្រឹមត្រូវបានផ្ដល់ប្រយោជន៍ជាវិជ្ជមានខ្លាំងណាស់ដល់សេដ្ឋកិច្ចបើតាមអង្គការបារាំងគួរតែធ្វើទំនើបកម្មនិងពង្រឹងទិសដៅជ្រើសរើសអន្តោប្រវេសន៍ជំនាញវិជ្ជាជីវៈដើម្បីប្រមូលអ្នកមានទេពកោសល្យផងនិងដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារផងអង្គការបានលើកយកឧទាហរណ៍ជាច្រើនមុខពន្យល់ដូចជាបញ្ហាពលរដ្ឋខុសច្បាប់រាប់ពាន់នាក់ដែលធ្វើការងងឹតនៅក្នុងវិស័យសំណង់និងសេវាកម្មភោជនីយដ្ឋានត្រូវបានទទួលសិទ្ធិជ្រកកោនសេដ្ឋកិច្ច 5,000 នាក់នៅឆ្នាំ 2015 6,400 នាក់នៅឆ្នាំ 2016 ការងារនៅក្នុងវិស័យនេះមិនមានតម្លៃក៏ប៉ុន្តែគេពិបាកនឹងជ្រើសរើសយកមកពីបរទេសដោយហេតុតែបែបបទរដ្ឋបាលស្មុគស្មាញពេកសម្រាប់ OCDE បារាំងត្រូវតែសាររើមើលបញ្ជីឈ្មោះមុខរបរចំណាស់តាំងតែ2008របស់ខ្លួនឡើងវិញបច្ចុប្បន្ននេះមានវិជ្ជាជីវៈ15ប៉ុណ្ណោះដែលខ្វះកម្លាំងការព្រួយបារម្ភដ៏ខ្លាំងមួយទៀតគឺការរើសអើងនៅពេលសុំសិទ្ធិធ្វើការអង្គការសូមឲ្យបារាំងធ្វើកំណែទម្រង់ឲ្យកាន់តែមានតម្លាភាព So many chatha, Barang Koban Anomaru Hoi Dikapichnam Pipon Dapramoy, Dotaka Tip Casal, Kopantai Vitinakani, Mun Krup Kron, Nung Losrai Panyahate, Pipro Krom Honsa Kriknaptoid Nung Machum, Dapum Selmin Latapip, Dokrom Hon Tom Tom, Nung Torokum Lang Polakam Mopi Borte, Batam Onka, Kikur Tap of some Rule Tip Sans Kangi Batni, Doni Sat Borte, the Minsinya Batner Prote Barang. Hachi Chonkrai, Barang Trail Takku and Pitum Netum no Chumuinum Prote Dam, Nuknum. ការជ្រើសរើសអន្តរប្រវេសន៍ការងារតែម្ដងដោយគំគិតថាជាការផ្លាស់ប្ដូរគ្នាដើម្បីប្រយុទ្ធប្រឆាងនឹងអន្តរប្រវេសន៍ខុសច្បាប់ឲ្យសោះ របាយការណ៍របស់អង្គការ OECD នេះធ្លាក់មកជូនចំពេលដែលរដ្ឋាភិបាលប្រទេសជាសមាជិកជាច្រើនកំពុងតែពិចារណាញែកឲ្យដាច់រវាងជនភៀសខ្លួននិងអន្តរប្រវេសន៍សេដ្ឋកិច្ចដើម្បីងាយនឹងទទួលប៉ុន្តែសម្រាប់អង្គការពាក់ថាអន្តរប្រវេសន៍សេដ្ឋកិច្ច គឺជាអន្តរប្រវេសន៍ដែលមានបានស្នាក់នៅនិងសិទ្ធិប្រកបការងារមិនថា ទៀតរដ្ឋសភាអាចនឹងបើកនីតិវិធីទម្លាក់លោកចេញពីកៅអីប្រធាននាយដ្ឋបតី នាវាចម្បាំងអាមេរិករងការខូចខាតបន្តិចបន្តួចបន្ទាប់ពីធ្វើសមយុទ្ធក្បែរឆ្នេរសមុទ្រជប៉ុនរយៈពេល 10 ថ្ងៃនេះគឺជាឧបទ្វេហេតុថ្មីៗបំផុតមួយក្នុងចំណោមឧបទ្វេហេតុជាច្រើនដែលបានកើតឡើងនៅក្នុង ឧបទ្វីបអាសមទោសនៅក្នុងទ្វីបអាស៊ីកន្លងមកគួរជំរុញថាសមយុទ្ធយោធានេះធ្វើឡើងដើម្បីសម្ញាយកម្លាំងទ័ពដល់កូរ៉េខាងជឿដែលមានមហិច្ឆតាផលិតអាវុធនុយក្លីអ៊ែររបស់ខ្លួនហើយនេះក៏បានចោទជាបញ្ហាយ៉ាងខ្លាំងនៅក្នុងដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនេះពេលថ្មីៗនេះផងដែរយើងមិនចោទព័ត៌មានអន្តរជាតិដោយនិយាយពីម៉ារ៉ុក មនុស្សយ៉ាងហោចណាស់ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dombong Krong Presia Anu និង Kampong Cham 94.5 MHz លោកអ្នកនេះកំពុងស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៅទៀតលោកអ្នកនេះបានស្ដាប់ដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីសង្គមស៊ីវិលមួយចំនួនមិនមានការបារម្ភពីផែនការធ្វើសវនកម្មរបស់រដ្ឋាភិបាលមកលើពួកគេទេ នឹងចង់ត្រានឹងក្រមគិតគឺជានីតិទស្សនៈសារព័ត៌មានរបស់អង្គកំហុងនឹង អង្គការសង្គមស៊ីវិលមួយចំនួននៅក្នុងប្រទេសកម្ពុជាបានលើកឡើងថាគម្រោងធ្វើសវនកម្មរបស់រដ្ឋាភិបាលមកលើពួកគេមិនមែនជារឿងអាក្រក់នោះទេយ៉ាងណាក៏ដោយប្រធានក្រុមការងារពិសេស ហើយយកលអស់ពេលនេះឲ្យអាមេរិកកាត់ចំនួនទាំងអស់តែម្ដងព្រោះកាត់ទៅវាងាប់អាន ណែមិនទៅសួរសមាជិកព្រឹទ្ធសភាទៅសួរសមាជិកសភាអាមេរិកទៅ Tao kêu nhí, mà kêu nhí không có thời nhí. Tao chụp mót à, thoải mái chiếc phân sập nó ngọt sập đó. Còn hầu như chơi thì nhí cắt, giống không thời ta tha với cắt tao nó đâu. Chẳng bao nhí trở mấy. Còn là nẹt ngọt buồn kế à ná, nẹt ngọt buồn kế. Cứ tham ca cái ra tham bị bá đây còn pha như ngọt ngáy ngọt buồn kế đó. Toàn thơ ô đi phong, tính tiết thời thơ ô đi này vô lối chị trai ấy. Mà trai sọc hánh, mà trai còn pha sọc hánh là bàn tiết. Ôi với chú ba chứ. ធ្វើវិលយទៅមើលសឿងតិចមើលការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុន ដែលត្រូវបានរដ្ឋសភាកម្ពុជាអនុម័តកាលពីថ្ងៃទី លោកសនជ័យនាយកអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាហៅកាត់ថាអានសាបានថ្លែងថាប្រសិនបើមានការធ្វើសវនកម្មបន្ថែមពីរដ្ឋាភិបាល អក្រក់ទេហើយក៏មានមិនមែនជារឿងមួយដែលអក្រក់ទេ លោកសៀភិរមប្រធានក្រុមការងារពិសេសសិទ្ធិលំនៅឋានលើកឡើងថាប្រសិនបើរដ្ឋាភិបាលចង់ធ្វើសវនកម្មមកលើអង្គការសង្គមស៊ីវិលទៀតក៏វាមិនជាបញ្ហាអ្វីដែរប៉ុន្តែសំខាន់ឲ្យតែរដ្ឋាភិបាលមានពេលវេលាគ្រប់គ្រាន់លោកសៀភិរមលើកឡើងថាមិនខុសពីអង្គការមួយចំនួនទៀតទេអង្គការរបស់លោកក៏ត្រូវបានម្ចាស់ជំនួយធ្វើសវនកម្មដែរ តែសម្រាប់អង្គការមួយៗទទួលពីលុយជំនួយមកគឺថាសព្វតែមានសវនកម្មបោះកាសនួយគេតែងតែតម្រូវមានការធ្វើសវនកម្មជារៀងរាល់ឆ្នាំម្ដងហើយដូចអង្គការខ្ញុំអីម្ចាស់ជំនួយខ្លះគេតម្រូវការ2ដង ពី3 ហើយខាងរដ្ឋាភិបាលនោះក៏ត្រូវជំរុញឲ្យផ្នែកសាធារណរដ្ឋាភិបាលនឹងធ្វើមកដែរហើយបើសិនជាច្បាប់មានហ្នឹងគឺត្រូវតែតម្រូវធ្វើចឹងហើយ លោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាកន្លងមកប្រទេសផ្សេងៗទៀតដូចជាប្រទេសឥណ្ឌាជាដើមក៏បានធ្វើសវនកម្មអង្គការសង្គមស៊ីវិលដែរ តែទីកាពីប្រតិបត្តិភាព ហើយយើងឃើញថាដោយអង្គការមិនមែនរដ្ឋាភិបាល អង្គការមិនមែនរដ្ឋាភិបាល ចំណាយលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃកម្ពុជាបានថ្លែងថាក្រសួងមហាផ្ទៃនឹងអនុវត្តតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះការធ្វើសវនកម្មឬអង្គការសង្គមស៊ីវិល លោកបន្តថារដ្ឋបាលការសកម្មភាពការងារនិងរដ្ឋបាលការហិរញ្ញវត្ថុគឺជាចំណុចដ៏សាបមួយរបស់អង្គការនិងសមាគមក្រៅរដ្ឋាភិបាលនៅកម្ពុជា ប្រាក់ប្រចាំឆ្នាំរបស់គាត់នឹងតលចាស់ជំនួយតែម្ដង ជូនមកក្រសួងរដ្ឋាភិបាលរបស់ លោកសនជ័យនាយកអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលើកឡើងជាចម្ងល់ថាហេតុអ្វីបានជារដ្ឋាភិបាលចង់ធ្វើសវនកម្មលើអង្គការសង្គមស៊ីវិលឬមួយមិនទុកចិត្តអង្គការសង្គមស៊ីវិលទាំងនោះ យើងថាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានផ្ដល់យោបល់ទៅក្រុមហ៊ុនសវនកម្មឯករាជ្យមួយចំនួនដូច អតថាបានមិនជឿទុកចិត្តទៅលើអង្គការសង្គមស៊ីវិលឬក៏ហៅថាស្មារតីរបស់ ក្រុមហ៊ុនសវនកម្មឯករាជ្យទាំងអស់នោះឬក៏យ៉ាងម៉េចបាទលោកសៀភិរមប្រធានក្រុមការងារពិសេសសិលលំនៅឋានបានបង្ហាញការបារម្ភខ្លាចក្រែងមានអ្វីដែលនៅពីក្រោយការធ្វើសវនកម្មរបស់រដ្ឋាភិបាលកម្ពុជាប៉ុន្តែលោកថាអង្គការរបស់លោកមានតម្លាភាពហើយ ខ្ញុំគិតថាបើសិនជាបំណងល្អមករីករដ្ឋាភិបាលដើម្បីចង់ពង្រឹង partnership ដៃគូឲ្យបានល្អជាមួយគ្នានោះខ្ញុំគិតថាវាជារឿងមួយល្អតែបើសិនជាមានអីbehind agenda ណាអានឹងវាអាចធ្វើឲ្យមានបញ្ហាហើយខ្ញុំគិតថាអង្គការបបផ្នែកខាងនេះនឹងវាតែធ្វើតម្លាភាពហើយវាព្រោះបើមិនតម្លាភាពទេអានឹងគឺម្ចាស់ជំនួយគេរកឃើញគេនឹងផ្ដាច់ដោយបាយប្រវត្តិ ហើយវាអាចជាការដែលនេះដែរបើតែខ្ញុំអង្គការខ្ញុំដូចជាមិនបញ្ហាទេបើសិនជារដ្ឋាភិបាលលោកចង់មកធ្វើសកម្មកម្មអីក៏បញ្ហានេះព្រោះយើងអត់មានន័យទៅលាក់លៀមអត់មានន័យទៅនេះអីទេបើយើងធ្វើយើងតម្លាភាពយើងធ្វើទៅតាមម្ចាស់ជំនួយដែលគេតម្រូវឲ្យយើងធ្វើណាបាទ សូមបញ្ជាក់ថាច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមានត្រា ឯកសារដើមដែលផ្ញើទៅម្ចាស់ជំនួយក្នុងអំឡុងពេល 30 ថ្ងៃគិតចាប់ពីថ្ងៃផ្ញើទៅម្ចាស់ជំនួយព្រមទាំងឯកសារគម្រោងកម្មវិធីការងារនិងកិច្ចព្រមព្រៀងហិរញ្ញប្បទានមួយច្បាប់ដែលម្ចាស់ជំនួយបានយល់ព្រមដោយចម្លងពីឯកសារដើមឲ្យបានក្នុងអំឡុងពេល 30 ថ្ងៃគិតចាប់ពីថ្ងៃម្ចាស់ជំនួយបានឯកភាពយល់ព្រមរបាយការណ៍នេះត្រូវតម្កល់ទុកនៅទីស្នាក់ការរបស់ខ្លួនរយៈពេល 5 ឆ្នាំមេត្រាដដែលនេះបញ្ជាក់ថាក្នុងករណីចាំបាច់ក្រសួងមហាផ្ទៃអាច ស្នើសុំរបាយការណ៍ស្តីពីសកម្មភាពនិងរបាយការណ៍ប្រចាំឆ្នាំរបស់សមាគមលោក លោកចំការបន្ថែមថាចំពោះស្ថាប័នដែលមិនបានបញ្ជូនមកក្រសួងមហាផ្ទៃនឹងធ្វើការជួលដំណឹងជាលើកទី 2 អត់ទេបានតែប្រហែលជា 600 អង្គការជាតិទេ បាទ ហើយ 300 អង្គការជាតិនេះ គឺ ជាអង្គការអន្តរជាតិបានទៅចុះជីជាមួយនឹងក្រសួងមហាផ្ទៃដោយសារយើងជាអង្គការក្នុងស្រុកហើយអង្គការអន្តរជាតិបានគេទៅចុះជីជាមួយនឹងក្រសួងការបរទេសអញ្ចឹងពួកខ្ញុំឆ្នាំនេះគឺយើងបានស្របមីតឯកសារទាំងអស់ហើយដូចជារបាយការណ៍កម្មវិភាគរយការអញ្ញធោហើយនឹងលេខ កងធនាគារអីរបស់អង្គការយើងគឺយើងដាក់ទៅ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ សាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្តល់លើគុណភាពវិន័យនិងសេវាកម្មបវេសនកម្មឆ្នាំសិក្សាថ្មី 2017-2018 ចូលរៀននៅថ្ងៃទី 17 ខែតុលាឆ្នាំ 2017 AIS សូមលើកទឹកចិត្តរាល់ការអធ្យាស្រ័យគ្នាទាំងឡាយក្នុងសង្គម Camp Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសារបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Camp Probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue Link Cafe ដោយម៉ាស៊ីន Probat ដែលមានតែមួយគត់នៅកម្ពុជា ទំនាក់ទំនងទូរស័ព្ទលេខ 010 816 222 និង 011 816 222 គ្រឹះស្ថាន មីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្តល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញើសន្សំ និងសេវាបង់រំលោះជួល LOLC គំនិតរីកចម្រើន និងម៉ាស៊ីនទឹកក្តៅ Marine ជាផលិតផលលំដាប់ថ្នាក់លេខ 1 របស់ប្រទេសជប៉ុន មានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទេសនាព្រឹត្តិការណ៍ពិភពលោក ធ្លាប់តែជាបពុតតែមួយជាមួយប្រធាននាយតដីស៊ីមបាវេលោករបេមុកាបេកងទ័ពស៊ីមបាវេបានបង្កការភ័យផ្អើលដោយបានធ្វើអន្តរាគមន៍កាលពីថ្ងៃទី 15 វិច្ឆិកាដើម្បីដាក់គំនាបឲ្យលោកមុកាបេចុះចេញពីតំណែងគេដឹងថាលោកមានបញ្ជាការកងទ័ពស៊ីមបាវេបានទៅទីក្រុងបេកាំងហើយបានត្រឡប់មកវិញមុនរដ្ឋប្រហារតែ 2 ថ្ងៃប៉ុណ្ណោះចិនគឺជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ស៊ីមបាវេតែកន្លងមកនេះចិនក៏ធ្លាប់បានត្អូញថារបបដឹកនាំរបស់លោកមុកាបេ ធ្វើឲ្យគេពិបាករកស៊ីណាស់តើការធ្វើដំណើរទៅបេកាំងរបស់លោកមេបញ្ជាការកងទ័ពស៊ីមបាវេគឺដើម្បីប្រាប់ភាគីចិនអំពីបំណងធ្វើរដ្ឋប្រហារឬក៏ទៅដើម្បីទទួលបញ្ជាពីចិនឲ្យរៀបចំធ្វើរដ្ឋប្រហារទម្លាក់លោកមុកាបេយីសាប់មកពីសី ពីមួយថ្ងៃទៅមួយថ្ងៃក្រោយការវិភាគតាមដានធ្វើឲ្យគេកាន់តែសង្ស័យថាចិនអាចជាអ្នកនៅពីក្រោយការធ្វើរដ្ឋប្រហាររបស់ក្រុមយោធាស៊ីមបាវេកាលពីថ្ងៃទី 15 វិច្ឆិកាកន្លងទៅ កងទ័ពស៊ីមបាវេបានសម្រេចចេញប្រតិបត្តិការយ៉ាងស្ងាត់ស្ងាត់ឡើងព័ទ្ធស្ថាប័នរដ្ឋធំៗនិងគេហដ្ឋានរបស់លោករូបែរ ម៉ូហ្គាបេប្រធានាធិបតីស៊ីមបាវេដែលកាន់កាប់អំណាចនេះ 37 ឆ្នាំមកហើយ បើទោះបីជាក្រុមកងទ័ពបានបដិសេធថាវាមិនមែនជារដ្ឋប្រហារយោធាក៏ដោយតែធាតុពិតវាគឺជារដ្ឋប្រហារច្បាស់ណាស់តែជារដ្ឋប្រហារបែបស្លូតដោយមិនប្រើហិង្សាកងទ័ពគ្រាន់តែបានបង្ខាំងលោកមូហ្គាបេឲ្យនៅក្នុងផ្ទះនិងបានដាក់កំហិតឲ្យលោកមូហ្គាបេចុះចេញពីតំណែងតាមសម្រួលហេតុផលជាផ្លូវការរបស់កងទ័ពដែលសម្រេចចិត្តធ្វើអន្តរាគមន៍នេះគឺដើម្បីកម្ចាត់បព្វពួកមួយក្រុមរបស់ភរិយាលោកមូហ្គាបេ លោកស្រី Grace Mugabe ភរិយារបស់លោកមូហ្គាបេ ក៏ប៉ុន្តែអ្វីដែលជាការកត់សម្គាល់ Kulo Constantino Shivanga, a Kami Mencheka Kontop Zimbabwe, Banta Tikron Pekang, Pitnai Munmin Rapraha, Notinu, Lok Ban Chup Chimun Rotman Treka Pichit Chen and Metop Chen Chichranet. Kursun Kaborte Kolochikrosun Kapi Chichen, Ban Anta, Vikuji Chumuk Tomadapano, Pumin away that don't and room Rapraha Lai. Pantara by Karabokusun Kapi Chichen, that ban look lang people Sarbalomi Benchika, Lee Josheng, that ban yeta, to net to know Sapatabatka, Rovian Kong Top Chen and Kong Top Simaway, Min Lakanalona, how Kin and Rutjamnoni, I can't that tongue nine chinititit. Duchne, kiss sometime on Tuesday, that time me top Chen and me top Simaway, when ban look lang Pipanka to Rapraha Yutini. Chinititit, look at the Tanu Pro to the Zimbabwe, by Turkitum Lapidum Nine, or Kuchimanu, that's not Snan and Pekang Dai, Trop the Rian, work hard no chan, tongue tie beyond to the Watchnam Hoxamale. Yanaman, mean picture Chamaram, by Little Lanta, crowd Petra, look Mugabe and then Chain Pidum Nine, look at no pro to the Rupni, ban Moxamam, Snatno Tikron Pekang, Muria Totipong. Kurum Lutta, Chen Kuchai Kuprijakam, Tobom Potsam Rap Zimbabwe. ตั้งแต่ปีดามเรียงมอกเช่นตั้งแต่ความตรอรัฐบาลประกาศរបស់លោក ประมาณឆ្នាំចុងក្រោយនេះក្រុមហ៊ុនចិនជាង100ក្រុមហ៊ុនបានទៅតាំងទីរកស៊ីនៅ South African Institute of International Affairs បានបង្ហាញថាចាប់ពីឆ្នាំ 2009 មកវិនិយោគរបស់ចិននៅ Zimbabwe បានកើនឡើងដល់ទៅ 5000% នៅឆ្នាំ 2015 កន្លងទៅទឹកប្រាក់ចំនួន 450 លាន ដុល្លារ ដែលជាការវិនិយោគរបស់ចិននៅ Zimbabwe គឺមានទំហំស្មើនឹងពាក់កណ្ដាលនៃទឹកប្រាក់វិនិយោគបរទេសសរុបទាំងអស់នៅ Zimbabwe ចិនបានបោះទុនវិនិយោគជាច្រើនទូយ៉ាងការសាងសង់សាលាបណ្ដុះបណ្ដាលនីតិហ៊ានក្នុងទឹកប្រាក់ចំនួន 100 លានដុល្លារ សាងសង់ផ្សារទំនើប Longsheng Plaza នៅទីក្រុង Harare ក្នុងទឹកប្រាក់ 200 លានដុល្លារ ព្រមទាំងបានជួយវិភាគទានសាងសង់អគាររដ្ឋសភាថ្មីរបស់ Zimbabwe ក្នុងទឹកប្រាក់ចំនួន 46 លានដុល្លារ ក្រុមហ៊ុនឧស្សាហកម្មចិនធំៗដូចជា ONF បានប្រកាសថានឹងបោះទុនវិនិយោគក្នុងទឹកប្រាក់ 2000 លានដុល្លារនៅ Zimbabwe ដើម្បីជីកយករ៉ែដែកនិងដែកថែបដែលចិនត្រូវការជាទីបំផុតបើទោះបីជាមានទុនវិនិយោគបែបនេះក្តីតែរដ្ឋាភិបាលលោក Mugabe មិនអាចស្រោចស្រង់សេដ្ឋកិច្ចប្រទេសបានទេ ការអំណាច 37 ឆ្នាំមកនេះ លោក Mugabe បានបង្កើនចំនួនអ្នកអត់ការងារធ្វើកាន់តែខ្ពស់ទៅដល់ទៅ 90% ឯណោះ Zimbabwe ពូពេញដោយអំពើពុករលួយបកពួកនិយមគ្មានសេវាសាធារណៈត្រឹមត្រូវកន្លងមកចិនមិនដែលចាប់អារម្មណ៍ពីបញ្ហាសង្គមបញ្ហាប្រជាធិបតេយ្យរបស់ Zimbabwe ទេចិនតែងតែគ្រប់គ្រងរដ្ឋាភិបាលលោក Mugabe ជានិច្ចក៏ប៉ុន្តែមានសញ្ញាមួយចំនួនបានបង្ហាញថាចិនចាប់ផ្ដើមងើយណាយនឹងរបបផ្ដាច់ការរបស់លោក Mugabe ដែលមានភរិយានៅពីក្រោយ កាលពីថ្ងៃទី 16 វិច្ឆិកាក្រោយរដ្ឋប្រហារមួយថ្ងៃកាសែត Global Times របស់ចិនបានចុះផ្សាយដោយស្រង់សម្ដីរបស់អ្នកវិភាគចិនគឺលោក Wang Hongyi ដែលបានលើកឡើងថាចិនមានការព្រួយបារម្ភណាស់ពីស្ថានភាពនយោបាយនៅ Zimbabwe ដែលអាចប៉ះពាល់ដល់ការវិនិយោគរបស់ចិន កាសែតដែលគេស្គាល់ថាជាឧបករណ៍ឃោសនាផ្លូវការរបស់រដ្ឋាភិបាលចិននេះបានបន្តសរសេរថាកន្លងមកចិនបានជួបការលំបាកខ្លាំងណាស់ដោយសារតែការដឹកនាំមិនត្រឹមត្រូវរបស់លោក Mugabe គម្រោងវិនិយោគរបស់ចិនជាច្រើនត្រូវលុបចោលដែលធ្វើឲ្យខាតបង់កិច្ចសហប្រតិបត្តិការទ្វេភាគីកន្លងមករវាងរដ្ឋាភិបាលចិននិងរដ្ឋាភិបាលលោក Mugabe មិនបានដើរដល់ចំណុចល្អប្រសើរទេដូច្នេះបើសិនជាមានការផ្លាស់ប្តូរអ្នកដឹកនាំនៅ Zimbabwe គឺវាជាដំណឹងល្អណាស់សម្រាប់ចិនតែឃ្លាទាំងប៉ុន្មានម៉ាត់ដែលបានចុះផ្សាយក្នុងកាសែតចិនខាងលើនេះហាក់មានន័យថាចិនកំពុងតែដោះដៃចោលលោក Mugabe ឬយ៉ាងណាលោក Mugabe ដែលជាខ្លាចចាស់ប្រចាំ Zimbabwe តែងតែត្រូវបានចិនផ្គត់ផ្គង់គ្រប់គ្រងជានិច្ចកន្លងមកទស្សនកិច្ចរបស់លោក Xi Jinping នៅ Zimbabwe នៅចុងឆ្នាំ 2015 បានធ្វើឲ្យលោក ប្រធានាធិបតី Zimbabwe រីកមុខមិនស្ទើរទេក្នុងឱកាសនោះ ហេតុតែចង់បញ្ជូរចិនលោក Mugabe បានទាំងប្រកាសថាចង់ប្រើប្រាស់ក្រដាសប្រាក់យ័ន្តរបស់ចិនធ្វើជារូបិយប័ណ្ណសម្រាប់ការដោះដូរពាណិជ្ជកម្មអន្តរជាតិទៀតផងតែយ៉ាងណាចំណងផ្អែមល្ហែមរវាងចិននិងលោក Mugabe ហាក់បានដើរមកដល់ផ្លូវបំបែកហើយ លោក John Evora អតីតអ្នកការទូតអង់គ្លេសម្នាក់បានលើកឡើងថាចិនកំពុងតែយកគំរូតាមក្រុម CIA ក្នុងជំនាន់សង្គ្រាមត្រជាក់ដែលធ្វើសកម្មភាពជំរុញឲ្យមានរដ្ឋប្រហារដើម្បីផ្លាស់ប្តូររបបដឹកនាំ លោកបន្តថាវិជារឿងចៃដន្យក៏អាចថាបានតែនៅថ្ងៃរដ្ឋប្រហារនៅ Zimbabwe នៅរដ្ឋធានី Harare គឺលោកអគ្គរដ្ឋទូតចិនប្រចាំ Zimbabwe បានធ្វើដំណើរចេញទៅក្រៅប្រទេស How net and Protamka, Ku Akera to Rong, Dachinichika, Tam to Lopchen, Menuni, Chi Protein Price, Subcasam at Robochen, Duchne Luk Yulta, Minaway Ku Sang Saite, Ku Protein Subcasam at Chenny Tamadong, Dal Achinet Chachan Cat for a Proha, Chimu Kong Top Zimbabwe. Taichen, Mantu out turkeys and cream to our nute, Pruchen Treka or Zimbabwe means therapy Tomada, Dam Bakum out Papua, Dalka Roxy Robochen. ក្រុមកងទ័ពស៊ីមបាវេ មានទំនាក់ទំនងយ៉ាងល្អជាមួយចិនហើយធ្លាប់រកស៊ីជាមួយចិនរាប់សិបឆ្នាំមកហើយលោកអនុប្រធានាធិបតី Emerson Mnangagwa ដែលកងទ័ពចង់លើកស្ទួយឲ្យធ្វើជាប្រធានាធិបតីនោះក៏ជាមនុស្សស្និទ្ធនឹងពេកាំងដែរចំណែកខ្លាចាស់ Mugabe ដែលមានវ័យ 93 ឆ្នាំទៅហើយមិនអាចបម្រើចិនឲ្យបានដូចចិត្តបានទេ បពុភរិយារបស់ប្រពន្ធលោក Mugabe អាចត្រូវចិនគិតថាមិនសូវស្ដាប់បង្គាប់ខ្លួនដូច្នេះវិធីតែមួយគត់គឺជួយកងទ័ព Zimbabwe ឲ្យធ្វើរដ្ឋប្រហារបញ្ចប់អំណាច Mugabe ព្រមទាំងភរិយាការធ្វើរដ្ឋប្រហារនេះគឺស្ថិតនៅក្នុងរង្វង់នៃផលប្រយោជន៍របស់ចិនទាំងស្រុងជានេះទៅទៀតចិនសង្ឃឹមថាចំណងមេត្រីជាមួយកងទ័ព Zimbabwe នៅពេលនេះនឹងធ្វើឲ្យកងទ័ពចិនឈរជើងកាន់តែរងមាំនៅលើទ្វីបអាហ្វ្រិក តាសាព័ត៌មាននៅស្រុកខ្មែរព្រឹកនេះចាប់អារម្មណ៍លើប្រធានរឿងអ្វីខ្លះសូមអញ្ជើញលោកអ្នកនេះស្ដាប់ការអធិប្បាយរបស់អង្គកំហុងដូចតទៅ សមាជិកកោចបកក៏តាគណៈបកសង្គ្រោះជាតិដែរនោះនិយាយថាខ្ញុំនៅតែបន្តការងារនេះមួយរយៈសិន ពីលើការឡើងចំណងជើងធំៗកាសែតក៏បានដាក់រូបភាពអតីតមន្ត្រីកោចបរ ដែលបង្ហាញពីមូលហេតុនាំឲ្យពួកគាត់លាឈប់និងបានរំលឹកពីប្រវត្តិមន្ត្រីទាំង ក្រោយពីដែលសង្គ្រោះជាតិរបស់រំលាយកិច្ចមកដល់ព្រឹកនេះចំពោះគេហទំព័រវិញនៅតែរក្សាព័ត៌មានស្ដីពីការលាលែងចេញពីតំណែងរបស់មន្ត្រីកោចបរនៅទំព័រលើដដែលចំណែក កូតាគណៈបកសង្គ្រោះជាតិបានសម្រេចលាចេញពីតំណែងនៅថ្ងៃទី 20 ខែវិច្ឆិកា យើងបកតាអានកសែតភ្នំពេញប៉ុស្តិ៍ពីជំហានទំព័រមុខកសែតបានកាត់សម្គាល់ថាអតីតមន្ត្រីគណៈបកប្រឆាំងចោះចូលនឹងបកកណ្ដាលអំណាចច្រើនឡើងភ្នំពេញប៉ុស្តិ៍និយាយថាសន្ទុះនៃការចោះចូលជាមួយនឹងគណៈបកប្រជាជននៃអតីតមន្ត្រីគណៈបកសង្គ្រោះជាតិមានការកាន់ឡើងគណៈអតីតមន្ត្រីច័ន្ទគួននៅបកនេះបានគេចខ្លួននឹងបិទទូរស័ព្ទនេះបតាមភ្នំពេញប៉ុស្តិ៍ ពាក់ព័ន្ធសាច់រឿងស្រដៀងគ្នានេះដែរភ្នំពេញប៉ុស្តិ៍បានចុងមួយអត្ថបទទៀតគឺពីជំហាននៃទំព័រមុខមកវិញក្រសួងហត្ថីរំសាយវិធានការលើអង្គការសង្គមស៊ីវិលពាក់ព័ន្ធនឹងបដិវត្តពណ៌ជាវិធានការដែលសមាជិកផ្លបបានកំណត់គោលដៅនៃការស៊ើបអង្កេតលើក្រុមអង្គការសង្គមស៊ីវិលមួយចំនួនដែលជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកសង្គ្រោះជាតិតែយន្តការដោយលោកខៀវសុភ័ក្រណែនាំពាក្យក្រសួងហត្ថីនៅតែគម្រាមថាសមាជិក អាច នឹង ចៅ ធិនាការ ឡើង វិញ ចំពោះ សកម្មភាព ជាក់ស្ដែង តែ ប៉ុណ្ណោះ ដោយ លើក ឧទាហរណ៍ អំពី ករណី លោក វ៉ាន់ ពៅ ដែល បាន កាច ខ្លួន រួច ហើយ លោក វ៉ាន់ ពៅ ដែល កាល ពី ថ្ងៃ អាទិត្យ ត្រូវ បាន លោក នាយករដ្ឋមន្ត្រី ហ៊ុន សែន ហៅ លោក វ៉ាន់ ពៅ ដែល មាន បំណង កិច្ច ខ្លួន ឲ្យ វិល ត្រឡប់ មក ជួប ជុំ គ្រួសារ និង បន្ត ការ ងារ ធម្មតា វិញ នេះ បើ តាម កាសែត ភ្នំពេញ ប៉ុស្តិ៍ ប្រធាន រឿង ពីរ នេះ គ្មាន ឡើង នៅ លើ ទំព័រ កាសែត កម្ពុជា ថ្មី និង រស្មី កម្ពុជា បើ មើល ទៅ លើ កាសែត កម្ពុជា ថ្មី និង រស្មី កម្ពុជាបន្តចុះផ្សាយរឿងក្រោយគេបន្តិចនោះគឺសម្ដេចនាយកថាអាមេរិកកំពុងរួមចំណែកសម្រាប់ប្រជាធិបតេយ្យនៃកម្ពុជាមិនអស់ចិត្តកាសែតកម្ពុជាថ្មីក៏បានសរសេរមួយអត្ថបទទៀតប៉ុន្តែបន្តពីក្រោយដោយអ្នកនាំពាក្យបកកណ្ដាលអំណាចលោកសុកអេសានថាប្រទេសដែលផ្តល់ជំនួយអភិវឌ្ឍន៍នៅកម្ពុជាគឺជាអ្នករំលោភកិច្ចព្រមព្រៀងក្រុងប៉ារីសនិងបានចូលរួមផ្ដួលរលំរាជរដ្ឋាភិបាលស្របច្បាប់យ៉ាងពិតប្រាកដដែលឡែកនៅទំព័រទី5នៃកាសែតភ្នំពេញប៉ុស្តិ៍ចិនផ្ដល់សម្ភារៈជាង 1000 គ្រឿងសម្រាប់ការបោសសម្អាតមីននៅកម្ពុជាការផ្ដល់ជំនួយនេះធ្វើឡើងបន្ទាប់ពីសហរដ្ឋអាមេរិកបានប្រកាសកាត់បន្ថយនិងឈានទៅបញ្ឈប់ការផ្ដល់ជំនួយសម្រាប់ដោះមីនដល់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានេះបើតាមកាសែតភ្នំពេញប៉ុស្តិ៍តែផ្ទុយពីកាសែតភ្នំពេញប៉ុស្តិ៍គេហត្ថទំព័រ17ឲ្យតម្លៃរឿងនេះជាធំដោយស្ថិតនៅទំព័រលើជាមួយនឹងសេចក្តីរាយការណ៍ខ្លីប៉ុណ្ណោះយើងបញ្ចប់នីតិទស្សនៈសារព័ត៌មានជាមួយនឹងប្រធានរឿងដែលមានចុះផ្សាយនៅលើគេហត្ថទំព័រថ្មីៗលោកសំរងស៊ីនៅតែជឿជាក់ថាទោះបីជាត្រូវរំលាយCNRP នៅតែមានដង្ហើមរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចហ៊ុនសែនទប់ទល់នឹងសម្ពាធអន្តរជាតិមិនបានយូរនោះទេហើយចុងក្រោយត្រូវតែបង្ខំចិត្តកែលម្អស្ថានភាពនយោបាយដោយអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញដើម្បីចូលរួមការបោះឆ្នោតឆ្នាំ2018នេះគឺជាការយកឃើញរបស់លោកសំរងស៊ីស្របពេលដែលសម្ដេចហ៊ុនសែនប្រកាសថាមិនបារម្ភពីសម្ពាធនិងការផ្ដាច់ជំនួយរបស់បរទេសនេះបើតាមការចុះផ្សាយរបស់គេហត្ថទំព័រថ្មីៗបតយកកាកសិករចាប់ផ្ដើមញាប់ដៃញាប់ជើងធ្វើស្រែនៅចុងរដូវវស្សាសាព្រោះស្ទូងដកទៅតាមទម្លាប់របស់ខេត្តនីមួយៗទន្ទឹមនឹងទម្លាប់ធ្លាប់ធ្វើស្រែមួយឆ្នាំ2ទៅ3ដងកសិករជាស្ត្រីម្នាក់ឈ្មោះខាន់សុផលរស់នៅក្នុងស្រុកជលគិរីខេត្តកំពង់ឆ្នាំងស្នើរដ្ឋាភិបាលជួយបញ្ចុះតម្លៃជីដើរឡើងថ្លៃមិនឈប់ឲ្យតែដល់ខែធ្វើស្រែកសិករដដាលកាត់សម្គាល់ថាខណៈថ្លៃដើមខំផលិតថ្លៃបែបនេះហើយតែតម្លៃស្រូវខំផលិតនៅតែថោកយើងស្ដាប់បទយល់ការរបស់អេងកំហុងដូចតទៅហើយនឹងពេញព្រោះហើយវិញមេឃភ្លៀងទៀតភ្លៀងចឹងធ្វើបានតបងគាត់ថាវាខូចខ្លះអីខ្លះអញ្ចឹងទៅតែធ្វើទៅបើរដូវយើងត្រូវធ្វើហើយណាបងជួបជាមួយអ្នកស្រីខាន់សុផលស្រាប់ពេលដែលគាត់ឡើងមកភ្នំពេញនាំកូនតូចអាយុប្រហែលជា10ឆ្នាំមកសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យកុនធៈបុប្ផានៅក្នុងទឹកមុខរំពេចក្តារការងារធ្វើស្រែធ្វើស្រូវនៅស្រុកទុកឲ្យប្តីជាអ្នកមើលខុសត្រូវអ្នកស្រីខាន់សុផលសោករបៀបសោះកក្រោះលីឡំជាមួយនឹងការត្អូញត្អែរយ៉ាងដូចនេះថាបើចំណាយគឺវាច្រើនហើយបងអើយជីវាថ្លៃជីថ្លៃឆ្នាំបាញ់ក៏វាថ្លៃដល់រដូវហ្នឹងវាថ្លៃមកចប់ដល់ពេលស្រូវយើងវាថោកបាន1គីឡូ800ហ្នឹងការលក់អស់ហ្នឹងអស់ថ្លៃ820ខ្លះបាន1650 750អញ្ចឹងដែរណាបងបើបានថ្លៃហ្នឹងទៅយើងក៏បានច្រើនទៅយកទៅខាតមកឡានដឹកដល់ពេលរដូវនោះវាភ្លៀងវិញឡានក៏វាទាថ្លៃអញ្ចឹងដល់ទៅទាត់នឹងវាមិនសល់ប៉ុន្មានដែរទេបើបាន1000វិញមិនទេអ្នកធ្វើវាគាត់បានសល់អីខ្លះណាបងដល់ពេលតម្លៃត្រឹម800អត់សូវសល់ទេផាត់កម្មកោ50សពគ្រប់ដេអូចំណាយច្រើនណាស់ធ្វើស្រូវគឺថាបើយើងមិនធ្វើវារដូវយើងធ្វើបើយើងចង់ការគេទិញរបស់នឹងទៀតហ្នឹងរំដល់ពេលដល់3ខែទៅ4ខែបានយើងលក់តាមដើមនឹងចង់ក្រែលសុខក្រែលបើពិបាកបែបនេះចង់ឲ្យរដ្ឋាភិបាលជួយដែរទេចង់ហ្នឹងហើយមើលព្រោះថាជីយកម្ដងចង់50បេយ៉ាងនេះពលបើលេងជីថ្លៃបាយសិតដល់100000ជាងអីហ៎គឺថ្លៃឲ្យបាន3សាយក្នុងមហាតយជីថ្លៃអញ្ចឹងមានអីអ្នកធ្ងោគ្រប់គ្នាហ្នឹងមានអីតិចណាម្នាក់គេច្រើនអ្នកគេដេកតិចទៅគ្នាអស់តិចអ្នកដេកច្រើនអស់ច្រើននំពើចង់ឲ្យតាជីថោកព្រេងថោកចឹងទៅណាបងហើយឲ្យសុំឲ្យស្រូវនឹងឡើងថ្លៃទៅបើបានអ្នកធ្វើនឹងមានកម្លាំងដល់ពេលអញ្ចឹងស្រូវថ្លៃដល់ពេលទៅលក់នឹងស្រូវថោកនឹងគ្នានឹងអ្នកអត់នឹងចងការគេនឹងធ្វើនឹងអត់ជន់លើអត់ហ៎បងចំណាទៅកណ្ដោអ៊ីស៊ីអញ្ចឹងទៅ អ្នកស្រីខាន់សុផាលមានផ្ទៃដីធ្វើស្រែលៀបសង្ឃឹមចន្លោះពី អត់សូវដងចឹងឥឡូវតែញ៉ាស្រូវទៅចប់អាស្រ័យសិបគីឡូ គ្រូសាគាត់ត្រូវជាអ្នកភូមិអាទិត្យធ្វើស្រូវសម្រាប់លក់ដូច្នេះគឺចាំបាច់ត្រូវការកម្លាំងពលកម្មនៅក្នុងភូមិស្រុកនឹងជួយសម្រួលបន្ថែមពេលយើងហាលយើងអីអញ្ចឹងឈ្មោះដល់ប្រ6 7 នាក់ទៅ 10 នាក់អញ្ចឹងមកបានហាល តើយើងទុកម្ដុំទៅទុកចោលអានឹងមកយកយកដល់ទៅមេថ្ងៃយើងហាលដៅកៅបដៅជ្រក់បដៅអូដាក់ផ្ទះហ្នឹងអានឹងតនពេលវេលាហ្នឹងទៅយើងថៃម៉ួយមកខ្លាំងទៅហូបតែគ្នាអញ្ចឹង ឥឡូវវាសបោខ្យងបងព្រោះហើយខ្យងស៊ីតិចឡងអញ្ចឹងវាខ្លាចតែហ្នឹងឲ្យព្រោះភ្លៀងអញ្ចឹងខ្យងឡើងអញ្ចឹង ใจตะเต็งគេថា យើងយើងមានម៉ូតូឯណាបងដើរបាក់ណាព្រោះដាក់ទូឆ្លងមក because the world I know of her in Jung. Plaster tam cũng nứt bọc kê sợi trong khẽ nó cái đã đau khẽ mồi chúng tôi rồi dương tha dương trong style nhưng đất bay hội chứ hả bọn rọp sợi cái bọn về dương phủ dương style của dương chuột có sợi ban thon lại về dương khẽ men và dương đại chi khăn đất sợi của vị ban này rồi với tam song đá thơ tam đôi cả sợi cam cái thơ tam vót chưa cả lá đầm lấy cuốn sợi của thay và chôm từ nà cá thiên sạch ấp tai mình bong bong từng lót lót thưa xài lòi bàn tay sầm đạp nhẹ sợi cam support ở với để ở phần thân tiện lúc តម្លៃស្រូវថោកមិនរួចតម្លៃថ្លៃដើមនៃការផលិតចាអញ្ចឹងបានស្រូវអត់ឡើងបងដល់មកយើងធ្លាប់ចេញអញ្ចឹងទៅគាត់នឹងលីទៅគាត់ទៅហៅវៀតណាមហ្នឹងមកអញ្ចឹងខ្លងវាឡើងដល់ 2 ដំណាក់តែដល់ពេលចេញអញ្ចឹងមានចែងងឿថ្លៃបងដល់ពេលទៅថាស្រូវបុកមកខ្លាំងអញ្ចឹងងឿថ្លៃចុះចឹងទៅចឹងស្រូវនឹងវាទាំងអស់ຕົកຕົកຕົកដល់ស្រូវថាបើស្រូវຕົកអញ្ចឹងទៅបើឡើងទៅគ្រាន់បើស្រូវចុះកដៅក៏ស៊ីទៀតអស់ល្មម លោកអ្នកស្ដាប់ជីវិតមេត្រីកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយ យើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងតាំងពីដើមរហូតដល់ចប់ លោកអ្នកនាងនមស្ដាប់កម្មវិធីព័ត៌មានខ្លីនៅវេលាម៉ោង 11 ព្រឹក សូមអរគុណសូមជម្រាបលា